អូខេបាទជាដំបូងខ្ញុំបាទក៏សូមអនុញ្ញាតគោរពជម្រាបសួរដល់ប្រិយបងប្អូនដែលតែងតែតាមដានព័ត៌មាននៅតាមបណ្ដាញ YouTube ក៏ដូចជា Facebook ផងដែរបាទថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលមានចំណងជើងថាញាក់សាច់ស្ងាត់ស្ងាត់បែកធ្លាយសារសម្លេងហនទាបប្រាក់ខែរហូតទៅដល់ចុចចុចមានវីដេអូបាទចង់ដឹងព័ត៌មានពិស្ដារយ៉ាងណាសូមប្រិយបងប្អូនមកតាមដានមកសម្ដាប់ទាំងអស់គ្នាកាលពីម្សិលមិញនេះបើយោងតាមប្រភព Facebook សារព័ត៌មាន ICD TV បានបញ្ជាក់ជាសាធារណៈដោយដឹងដូចនេះថាខ្ញុំបាទនេះពេជ្រប្រធានគ្រប់គ្រងអង្គភាព ICD TV សូមគោរពនិងជម្រាបជូនដល់នាយកផ្សាយ ICD TV ជាទីគោរពដល់ខ្ពង់ខ្ពស់ខ្ញុំបាទសូមប្រកាសបីដែរដកលោកផែនហនជាភ្នាក់ងារសារព័ត៌មានប្រចាំខេត្តស្វាយរៀងចេញពីអង្គភាព ICD TV ចាប់ពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2020នេះតទៅដោយសារតែលោកមិនគោរពវិន័យផ្ទៃក្នុងរបស់អង្គភាពជាច្រើនលើកច្រើនសារដូច្នេះសូមជម្រាបដល់មន្ត្រីពាក់ព័ន្ធបាទពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់មេត្តាជ្រាបជាដំណឹងបាទថ្ងៃក្រោយបុគ្គលម្នាក់នេះយកឈ្មោះអង្គភាព ICD TV មកប្រើដើម្បីជាលៀបសការៈប៉ះបល់ដល់បងប្អូនប្រជាពលរដ្ឋសូមចាត់ការតាមផ្លូវច្បាប់ចោះដោយអង្គភាព ICD TV យើងខ្ញុំមិនទទួលខុសត្រូវឡើយហើយអង្គភាពយើងខ្ញុំមិនលំអិតជូនបងប្អូននៅពេលក្រោយសូមអរគុណបាទនឹងលំអិតជូននៅពេលក្រោយបាទសូមអរគុណយ៉ាងណាមិញការងាកមកស្ដាប់សារសំឡេងហនបានទារប្រាក់ខែរហូតទៅដល់700ដុល្លារឯណោះជុំវិញការទារប្រាក់ខែនេះផងដែរអ្នកខ្លះថាដូចជារៀងច្រើនបន្តិចឯអ្នកខ្លះវិញថាគាត់ល្បីសមប៉ុណ្ណឹងហើយបាទខ្ញុំគិតតែអញ្ចឹងដែរខ្ញុំគិតថាព្រួយគាត់ជាលក្ខណៈថាទោះបីជាគាត់អានព័ត៌មានរឿងក៏ផ្លែងបន្តិចមែនប៉ុន្តែខ្ញុំបើតាមកម្រិតបន្តិចរបស់ខ្ញុំខ្ញុំគិតថាគាត់គឺជាអ្នកសារព័ត៌មានដែលនិយាយត្រង់និយាយតែមនុស្សគាត់ចូលចិត្តនិយាយត្រង់ត្រង់មកលើយើងមកមើលវីដេអូរបស់គាត់វិញបាទអញ្ចឹងវីដេអូគាត់ចង់ដឹងថាសារសម្លេងគាត់អីខ្លះបាទអញ្ចឹងយើងតាមដានស្ដាប់ទាំងអស់គ្នាមិនអរនិយាយសាច់ត្រង់តែម្ដងខ្ញុំនឹងទៅបំរើអង្គភាពផ្សេងនៅពេលឆាប់ឆាប់ខាងមុខនឹងឯងប្រសិនបើនឹងឯងតែនិយាយប៉ាត់នឹងខ្ញុំនឹងបំរើទៅបំរើអង្គភាពផ្សេងផ្សេងខាងឆាប់ឆាប់ខាងមុខណាសង្ឃឹមថាមេនឹងអត់នឹងយកយល់ជាស្រ័យខ្ញុំផងហើយមិនហាងគឺមកឃើញថ្មីមកតែកន្លោទេណានឹងដោយសារតែរួចបងបណ្ឌិតយើងទៅភ្លោករសជាតិអង្គភាពថ្មីតើវារសជាតិយ៉ាងម៉េចបងយោបល់វាគាត់បន្តិចទៅណាយើងជម្រាបត្រង់ឬមួយក៏យើងខ
លតាមទូរស័ព្ទទៅវាមិនបញ្ហាទេនេះខ្ញុំមិនមែនជាបុគ្គលិករបស់គេទេគាត់ថាក្នុងនាមខ្ញុំជាបុគ្គលិកចាស់រួមជាមួយនឹងអាយដល់ហូនឯណាចង់ប៉ុណ្ណឹងខ្ញុំជឿថាបងគេយកគាត់លំបាកនេះគាត់តែយើងទៅដណ្ដងគេតាមទូរស័ព្ទមួយបងគេយកទៅឬមួយបងប្រធានទៅចប់បានហើយមនុស្សគ្មានខ្វាយការខុសពីការនិយាយស្ដីតែយើងនិយាយក្រុមមេប៉ុណ្ណេះមេក៏ចូលវិញវិញមេមិនចេះបាក់គាត់ថាយើងធ្វើអីក៏ដោយតែងហើយឆ្លប់តែអមថាធ្វើអីក៏ដោយតែគិតតែខ្លួនឯងព្រោះយើងអង្គភាពបាក់ខ្ញុំមកតែមិនដឹងតែគេមិនស្រាប់ហើយអូខេហ្នឹងហើយព័ត៌មាននឹងបាទសូមបញ្ចប់ត្រឹមប៉ុណ្ណឹងហ្នឹងហើយអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនក៏សូមមេត្តាខន្តីនិងអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាក៏សូមមេត្តាខន្តីនិងអភ័យទោសម្ដងហើយម្ដងទៀតបាទសូមពុកម៉ែបងប្អូនផ្ដល់ជាមតិយោបល់នៅខាងខមមិននៅខាងក្រោមបើសិនជាមានការកែតម្រូវមិនមិននឹងតាមពុកម៉ែបងប្អូនទេបាទសូមគុំតែបាទខមមិនជាទៅបានហើយបាទខ្ញុំអត់សូវចូលចិត្តជាដែរបាទបើជាខ្ញុំបាទខ្ញុំអត់ជាវិញទេបាទអាហ្នឹងជារឿងពិតបាទគឺអត់ជាវិញទេបាទប៉ុន្តែគ្រាន់តែថាអាចប្លុក account ចោលអញ្ចឹងទៅព្រោះយើងអត់ពេញចិត្តគ្នាយើងគ្រាន់តែឈប់មើលទៅបានហើយបាទគុំជាគុំអីអញ្ចឹងបាទយើងផ្ដល់ជាការកែតម្រូវមួយដល់ល្អសម្រាប់បងប្អូនខ្មែរយើងខ្ញុំគិតថាបងប្អូនខ្មែរយើងសុទ្ធតែជាបងប្អូនល្អល្អបាទចឹងសូមអរគុណបាទសម្រាប់ព័ត៌មានមួយនេះសូមបញ្ចប់ត្រឹមប៉ុណ្ណឹងសូមអរគុណសូមគោរពលា